សមត្ថកិច្ចខេត្តប្រសೇនុចាប់ខ្លួនបុរសជនជាតិចិន4នាក់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនជាច្រើនប្រភេទដែលលាក់ទុកនៅក្នុងបន្ទប់ជួល២កន្លែងផ្សេងគ្នានៅក្នុងសង្កាត់លេខ2និងសង្កាត់លេខ4ក្នុងក្រុងប្រសೇនុកាលពីថ្ងៃទី12ខែតុលាម្សិលមិញ ប្រភេទគ្រឿងញៀនដែលសមាជិករកឃើញនោះមានម្សៅក្រាមសអទារុក្ខជាតិក្រៀមថ្នាំក្របមេតំវីតាមីនថ្នាំញៀនអ៊ិចស្ត្រាស៊ីប្រភេទទឹកនិងម្សៅនិងម្សៅក្រាមពណ៌ប្រភេទសង្ស័យជាសារធាតុញៀនសរុបចំនួន37កញ្ចប់តូចៗបច្ចុប្បន្នជនជាតិចិនទាំងនោះត្រូវបានសមាជិកកសាំងសំណុំរឿងនិងបញ្ជូនខ្លួនទៅតុលាការក្នុងខេត្តប្រសិទ្ធនុដើម្បីអនុវត្តតាមនីតិវិធីចៅវឌ្ឍីអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្តែមរឿងនេះពីស្នងការខេត្តប្រសិទ្ធនុលោកជឿន រិនបានទេនៅថ្ងៃទី13ខែតុលាដោយទ្រុស័ព្ភហៅចូលតែពុំមានអ្នកទទួលតកតងទៅនឹងបញ្ហានេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនឹងសន្តិភាពលោកយុងគីមអេងមានប្រសាសន៍ថាលោកក៏បានសង្កេតឃើញថាបញ្ហាគ្រឹងញៀនដែលមិនចេះថមថយនេះគឺដោយសារតែការអនុវត្តច្បាប់ទុនខសោយដែលធ្វើឲ្យឈွင်းឈွင်းដោគ្រឹងញៀននៅតែមានស្រីភាពអាចធ្វើអាជីវកម្មបានដដាល លោកយងកឹមអេងស្នើដល់អាជ្ញាធរមានសមត្ថកិច្ចបន្តស្វែងរកចាប់ខ្លួនមេជួញដូរគ្រឿងញៀនធំធំដែលសងំលាក់ខ្លួននៅក្នុងប្រទេសយកមកដាក់ទោសតាមច្បាប់ឲ្យខាំងតែបានដើម្បីបញ្ឈប់ការចៃច່າຍនិងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានខាត់ខ្លួនជនសង្ស័យពាក់ព័ន្ធទៅនឹងគ្រឿងញៀនជិត10000នាក់និងគ្រឿងញៀនសរុបជាង1000គីឡូក្រាម ក្នុងចំណោមជនសងសាយទាំងនោះមានមនុស្សជាង6000នាក់ជាប់ពាក់ព័ន្ធទៅនឹងការជួយដូរគ្រឿងញៀនហើយមនុស្សជាង3000នាក់រួមទាំងជនបរទេសជាង200នាក់ផងក៏ជាប់ពាក់ព័ន្ធទៅនឹងការប្រោសប្រាសគ្រឿងញៀននេះដែរអគ្គនាយកយុគធានតោប្រទេសក្រសួងមហាផ្ទៃបានបង្ដឹងជនចិត្តចិនចេញពីកម្ពុជាសរុបចំនួន75នាក់ក្នុងនោះមានស្ត្រីចំនួន8នាក់ក្នុងរយៈពេល3ខែដើមឆ្នាំ2021នេះ